នាយឯកឧត្តមថ្នៃហ៊ុនម៉ាណែតបានមានប្រសាសន៍ថាព្រោះតែនយោបាយឆ្នះឆ្នះខេត្តប៉ៃលិនប្រែពីតំបន់ប្រយុទ្ធគ្នាមកជាតំបន់មានការអភិវឌ្ឍ តាមមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងតបជើងគោកនាយឯកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធអគារទីបញ្ជាការអគារស្នាក់នៅនិងសមិទ្ធផលនានារបស់តំបន់ប្រិនបត្តិការសឹករងខេត្តប៉ៃលិននាយឱកាសនោះនាយឯកឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានពោលថាខេត្តប៉ៃលិនបានប្រែក្លាយពីតំបន់ដែលប្រទានប្រទង់គ្នាប្រយុទ្ធគ្នាមកជាតំបន់ពោពេញដោយភាពសុខសាន្តនិងការអភិវឌ្ឍរ
របស់នាយទាហាននាយទាហានរងនិងពលទាហានទាំងអស់របស់គ្រប់ភាគីរួមទាំងអតីតយុទ្ធជនដែលបានចូលរួមលះបង់នៅក្នុងដំណាក់កាលតាំងពីមានសង្គ្រាមស៊ីវិលរហូតមកដល់ការបញ្ចប់សង្គ្រាមទទួលបានសន្តិភាពពេញលេញដោយសពថ្ងៃនេះលោកបានណែនាំឲ្យនាយទាហានរងនិងពលទាហានទាំងអស់ចូលរួមទាំងអស់គ្នាបន្តនៅពពហេតនិងស្មារតីស្មោះត្រង់ចំពោះជាតិសាសនាព្រះមហាក្សត្រនិងការពារសុខសន្តិភាពដែលបានកើតមាននេះឲ្យបានឋិតថេរគង់វង្សតរៀងទៅនេះឱកាសអបអរសាទរចំពោះសមិទ្ធផលសំណង់អគារនិងហេដ្ឋារចនាសម្ព័ន្ធចាំបាច់នានាជាច្រើននៅទីបញ្ជាការអគារស្នាក់នៅនិងសមិទ្ធផលនានារបស់តំបន់ប្រណិបត្តិការសឹករងខេត្តប៉ៃលិននាថ្ងៃនេះលោកបានថ្លែងថាសមិទ្ធផលទាំងនេះគឺកើតឡើងស្របពេលដែលកម្ពុជាបានខិតខំពុះពាររហូតសម្រេចបាននៅសមិទ្ធផលជាច្រើនលើមាគានៃការអភិវឌ្ឍរបស់ខ្លួនលោកថ្លែងថាសន្តិភាពស្ថិរភាពនយោបាយនិងម៉ាក្រូសេដ្ឋកិច្ចក៏ដូចជាសន្តិសុខសាធារណៈដែលជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍនិងជីវភាពរស់នៅប្រកបដោយភាពសុខសាន្តរបស់ប្រជាជនត្រូវបានរក្សាការពារយ៉ាងម៉ត់ចត់ដោយកម្លាំងជាតិទាំងមូលដែលបានរួមសាមគ្គីយ៉ាងរឹងមាំជុំវិញរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោជាប្រមុខដឹកនាំជាពិសេសការរួមចំណែកមិនអាចខ្វះបានពីសំណាក់កងយុទ្ធពលខេមរៈភូមិន្ទក្នុងនាមជាកងកម្លាំងប្រដាប់អាវុធជាតិដែលមានភក្តីភាពជានិច្ចចំពោះជាតិសាសនាព្រះមហាក្សត្រលោកបានថ្លែងអំណរអគុណចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធានបណ្ឌិតដោយជានិច្ចកាលសម្ដេចទាំងទ្វេតែងតែបានគិតគូរជាប់ជាប្រចាំអំពីសុខទុក្ខនិងសុខុមាលភាពរបស់យោធិនគ្រួសារយោធិនអតីតយុទ្ធជននិងគ្រួសារអតីតយុទ្ធជនតាមរយៈការជួយឧបត្ថម្ភគាំទ្រទាំងផ្នែកស្មារតីថវិកានិងសម្ភារៈក៏ដូចជាការដោះស្រាយរាល់ការលំបាកផ្សេងPlus, power to win.